Cáiថ្ងៃនេះខ្ញុំមានចំណេះដឹងបន្តិចតួចចង់ចែករំលែកគឺការ add ឬរបៀប add ឬក៏របៀប add panel intrusion របស់ Intrusion model ថ្មីដែលយើងអាចបញ្ជាលើ cloud បានដែលយើងភ្ជាប់ជាមួយនឹង app របស់ High Connect គេអញ្ចឹងខ្ញុំចូលវិញមកបាទឃើញមានពាក្យ High Connect នេះតោះមកខ្ញុំចុចសញ្ញាបូកខាងលើហើយយើងយកពាក្យថា scan QR code អញ្ចឹងយើងទៅ scan ចេញពី panel នេះអញ្ចឹង model វាចេញមកហើយអញ្ចឹងយើងចុច add ចុច OK verify code យើងដាក់មកដោយសារខ្ញុំបានកំណត់រួចរាល់ហើយកន្លែងនេះគឺយើងអាចកែដាក់ទៅតាមអ្វីយើងចង់បានដោយ remote ចូលតាមលក្ខណៈ network សិនបាទអញ្ចឹងអូខេខ្ញុំម្ដងទៀតអូខេ adding complete អញ្ចឹងខ្ញុំចុច next អូខេអញ្ចឹងខ្ញុំAlarm system armed. Alarm system disarmed. Alarm system armed. Event on alarm system. Event. លើបែបនេះដោយសារវាមាន Alarm system disarmed. អញ្ចឹងវាទៅធ្លាក់ Alarm system armed. Event on alarm system. Event on alarm system. Event on alarm system. យើង scroll មកក្រោមមកឃើញហើយនេះអញ្ចឹងយើងអាចបញ្ជាពីនេះទៅបានយើងមើលឃើញមាន option ជាច្រើននៅលើនឹងបាទអញ្ចឹងយើងមាន option វា tick ខាងលើមាន network maximum ដល់ដំណើរការហ្នឹងបាទវានេះគឺខ្ញុំបាន testing ច្រើនអញ្ចឹងវាចាប់ដើមធ្លាក់មកហើយ Event on alarm system. Alarm system. អត់អស់ទេបាទវាចាប់ដើមមកទៀតហើយយើងរងចាំវារហូតដល់វាធ្លាក់អស់ហើយចាំយើងធ្វើការ config អូខេអញ្ចឹងយើងមើល menu 4ខាងក្រោមនេះ4ខាងក្រោមដូចរូបផ្ទះនេះមានអាហ្នឹងមានន័យថាយើងចាក់ alarm ហើយមានកូនសោចំហនេះគឺយើង disarm វាមាន arm alarm ហើយ disarm បាទយើងអាចចុចលើ panel នឹងមួយមកតបមកយើងអាច check device ដែលភ្ជាប់នឹងមានអីខ្លះយើងអាចភ្ជាប់បាននេះគឺមានទី1ហ្នឹងមាន door contact ទី2 keypad បើយើងចង់ភ្ជាប់ device ផ្សេងៗទៀតយើងអាច add លើនេះក៏បានដែរគឺយើងចុចសញ្ញាបូកនេះចឹងវាឲ្យយើង add ណាអូខេតែនេះដោយសារយើងភ្ជាប់តាម wiring ហ្នឹងគឺមាន2នឹងចូលក្នុង panel ហ្នឹងណាកន្លែង status យើងអាចមើល status ទៅថាមាន network connect អត់មាន power connect អត់ sim នឹងមានសេវាខ្លាំងខ្សោយបាទគឺមាននៅលើហ្នឹងហើយមានអីបើកមានអីមិនបើកគឺមើលលើហ្នឹងបានបាទអូខេតោះមកយើងអាចចាក់ alarm disarm អីនៅលើនេះបានហើយយើងអាចមានរូបភាពអីដាក់ចូលទៅហើយយើងអាចកែរាយកែអីតាមហ្នឹងទៅយើងកំណត់ auto alarm ក៏បានដែរមើលលើហ្នឹងឃើញហើយបាទតមកទៀតនេះយើងឃើញមានកូនសោខាងលើមានកំហមួយពីលើនេះយើងចុចលើវាមកដើម្បីយើងមើលថាអាហ្នឹងវាជា
សញ្ញាផ្ដល់ឲ្យយើងថាមានបញ្ហាអ្វីដែលត្រូវយើងដោះស្រាយឬក៏យើងត្រូវតែធ្វើវាតើយើងគួរតែធ្វើវាឬក៏អត់ចឹងគឺយើងមើលទៅឃើញមានកន្លែងពាក្យ maintenance ហ្នឹងគឺមានពណ៌ក្រហមចុចនេះអញ្ចឹងយើងចុចមកឃើញវាមាននេះមានពាក្យ device upgrade វាឲ្យ upgrade អញ្ចឹងយើង upgrade មកអូខេអញ្ចឹងយើង upgrade ទៅ the device is upgrade please do the power off don't power off disconnect network អីហ្នឹងគេឲ្យធ្វើវាអញ្ចឹងយើង upgrade ត្រូវទៀតអញ្ចឹងយើងរងចាំវារហូតដល់ចប់ទៅអូខេយើងរងចាំបន្តទៀតទៅឥឡូវវាកំពុងតែ upgrade ទៅតាមភាគរយយើងរងចាំរហូតដល់ 100% សិនទៅយើងរងចាំរហូតដល់ 100% ចឹងយើង restart វាអញ្ចឹងយើងរងចាំបន្តិចទៀតអូខេឥឡូវវា upgrade 100% ហើយអញ្ចឹង version ចុងក្រោយនេះគឺវាបានបង្ហាញឲ្យយើងហើយអញ្ចឹងយើងអាចត្រឡប់ចុច back ទៅវិញអូខេតមកទៀតយើង reboot មួយទៅនេះអូខេអញ្ចឹង system យើងនឹង reboot ប៉ុន្តែបើយើងនឹង reboot ហើយនៅលើ status ឡើងនេះយើងឃើញមានពាក្យ port network ហើយនឹង sim នេះខ្វែងអញ្ចឹងមានថា sim ហ្នឹងវា work អត់ទាន់ល្អដោយសារតែ panel យើងកំពុងតែ reboot តិចទៀតវានឹង up ឡើងវិញហើយអូខេបន្ទាប់ពីយើង restart ហើយឥឡូវយើងសាក check មើល status ឡើងវិញបាទនេះ device ដែលយើងបាន connect ទៅដល់ status បាទយើងមើលទៅនេះកន្លែង សេវា sim ហ្នឹងគឺវា strong បាទ signal strong ខ្លាំងណាអូខេអញ្ចឹងនេះជាលេខទូរស័ព្ទរបស់យើងគឺគេវាដាក់ឲ្យយើងតែម្ដងបាទអូខេអញ្ចឹងយើងចូលមករៀវិញយើងមើលទៅអូខេអញ្ចឹងឥឡូវយើងចាក់ alarm បាទនេះអញ្ចឹងយើងចាក់ stay away ជាចេញពីនេះទៅអូខេ Alarm system armed. Alarm system armed. Alarm system armed. អូខេ system arm ហើយអញ្ចឹងយើងទៅដក device ដែលយើងបានចាក់ទៅចាំមើលវា roll អត់អូខេអញ្ចឹងវាចាប់តាម alarm ហើយតបមកយើងដោះ alarm វិញគឺយើងចុចសញ្ញារូបកូនសោនេះហើយចាំមើលសំឡេង voice ដែលគេទទួលបានដែលយើងបានដាក់លេខហ្នឹងឬអ្វីឬសំឡេងដូចព្រោះយើងបាន record សំឡេងចូលឥឡូវយើង disarm អូខេ Alarm system disarmed. Alarm system disarmed. Alarm systemអូខេអញ្ចឹងឥឡូវយើងបាន disarm ចេញពី cloud នឹងបានហើយអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនសម្រាប់ការតាមដាននិងអរគុណសម្រាប់ការ follow និង subscribe នៃ channel បាទអរគុណច្រើន